លោកកិតសុផាអភិបាលរងនៃគណៈអភិបាលខេត្តបានដឹកនាំកិច្ចប្រជុំស្ដីពីជំរះចែងពីបញ្ជីសារពើភ័ណ្ឌទ្រព្យសម្បត្តិរដ្ឋក្នុងអចលនវត្ថុរួមមានដីនិងកន្លែងស្នាក់នៅប្រកល់ជូនមន្ត្រីរាជការនិងប្រជាពលរដ្ឋដើម្បីទទួលបានកម្មសិទ្ធិស្របច្បាប់ដែលបានប្រាប់ធ្វើនាព្រឹកថ្ងៃទី12ខែកញ្ញាឆ្នាំ2024នៅសាលប្រជុំមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តពោធិ៍សាត់ដោយមានការចូលរួមពីមន្ទីរអង្គភាពពាក់ព័ន្ធនិងរដ្ឋបាលស្រុកក្រុងលោកសុនហេងប្រធានមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តពោធិ៍សាត់បានជម្រាបជូនថាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានគោរពជូនក្រសួងស្ថាប័នរដ្ឋបាលរាជធានីខេត្តក្នុងការពន្លឿនការអនុវត្តនីតិវិធីក្នុងការជម្រះចែងពីបញ្ជីសារពើភ័ណ្ឌទ្រព្យសម្បត្តិរដ្ឋនៅអចលនវត្ថុរួមមានដីនិងកន្លែងស្នាក់នៅដើម្បីប្រគល់ជូនមន្ត្រីរាជការឲ្យទទួលបានកម្មសិទ្ធិស្របច្បាប់ដើម្បីបន្តអនុវត្តគោលការណ៍របស់រាជរដ្ឋាភិបាលឲ្យមានប្រសិទ្ធភាពនិងការទទួលខុសត្រូវខ្ពស់មន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសូមឲ្យរដ្ឋបាលស្រុកក្រុងមន្ទីរអង្គភាពដែលជាអាជ្ញាធរកាន់កាប់ទ្រព្យសម្បត្តិរដ្ឋមេត្តាចាត់វិធានការក្នុងការពន្លឿនករណីដីចេញពីបញ្ជីសារពើភ័ណ្ឌដែលប្រជាពលរដ្ឋនិងមន្ត្រីរាជការបាននឹងកំពុងកាន់កាប់ប្រើប្រាស់អាស្រ័យផលនិងស្នាក់នៅយូរឆ្នាំលោកបានបញ្ជាក់ថាមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុត្រៀមសហការជួយដោះស្រាយលើករណីដែលមានលក្ខណៈសម្បត្តិសមស្របដែលអាចទទួលយកបានដោយលើកសំណើទៅក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដើម្បីបំពេញនីតិវិធីនៅពេលមានការស្នើសុំពីមន្ទីរអង្គភាពនិងរដ្ឋបាលស្រុកក្រុងលោកកិតសុផាអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់បានលើកឡើងថាអនុលោមតាមច្បាប់ភូមិបាលក៏ដូចគោលការណ៍និងបញ្ញត្តិអន្តរកាលនៃការធ្វើអនុប្រយោគទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋនិងរបស់នីតិបុគ្គលសាធារណៈព្រមទាំងលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធជាធរមានតម្រូវឲ្យអាជ្ញាធរកាន់កាប់ទ្រព្យសម្បត្តិរដ្ឋលើកសំណើមកក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបំពេញនីតិវិធីបន្តនិងស្នើសុំរាជរដ្ឋាភិបាលធ្វើប្រតិកម្មដីធ្លីនិងលំនៅឋានដែលកំពុងស្នាក់នៅនិងអាស្រ័យផលជូនមន្ត្រីរាជការនិងប្រជាពលរដ្ឋលើទ្រព្យសម្បត្តិរដ្ឋទាំងនោះលោកបានបញ្ជាក់ថាមន្ត្រីរាជការនិងប្រជាពលរដ្ឋដែលអនុញ្ញាតឲ្យបានកាន់កាប់និងអាស្រ័យផលលើដីរដ្ឋទទួលបាននូវកម្មសិទ្ធិស្របច្បាប់លុះត្រាមានប្រវត្តិនិងអត្តសញ្ញាណយ៉ាងតិច10ឆ្នាំដោយគិតត្រឹមឆ្នាំ2015ត្រូវបង្កើតគណៈកម្មការចម្រុះដោយមានការចូលរួមពីមន្ត្រីជំនាញស្ថាប័នមន្ត្រីអង្គភាពអាជ្ញាធរស្រុកក្រុងដើម្បីកំណត់ឲ្យបានច្បាស់លាស់អំពីទំហំដីនិងលំនៅឋានជាស្តង់ដាររួមសម្រាប់ធ្វើប្រតិកម្មទីតាំងជាក់ស្ដែងនិងឈរលើគោលការណ៍សមធម៌និងតម្លាភាពនៅរាល់ការធ្វើប្រតិកម្មត្រូវមានការវិតម្លៃទ្រព្យសម្បត្តិរដ្ឋដោយឈរលើមូលដ្ឋាននៃតម្លៃគិតពន្ធលើអចលនវត្ថុដែលកំណត់ដោយអគ្គនាយកដ្ឋានពន្ធដារច្បាស់លាស់ក្នុងការជំរះចែងពីបញ្ជីសារពើភ័ណ្ឌទៅតាមករណីជាក់ស្ដែងនីមួយៗដើម្បីជាការរួមចំណែកដោះស្រាយសេចក្តីត្រូវការនិងលើកស្ទួយជីវភាពជូនពួកគាត់ការកាន់កាប់រយៈពេល5ឆ្នាំបន្ទាប់ពីរដ្ឋបានផ្ដល់ជូនទើបអាចស្នើសុំវិញ្ញាបនបត្រសម្គាល់អចលនវត្ថុដោយអនុលោមតាមគោលការណ៍ផ្ដល់សម្បទានដីសង្គមគិច្ចបើក្នុងករណីចាំបាច់ប្រមុខរាជរដ្ឋាភិបាលធ្វើការសម្រេចតាមស្ថានភាពជាក់ស្ដែង។